តោះតោះបងប្អូនចឹងថ្ងៃនេះសម្រាប់បងប្អូនចាដែរអើយចង់ចង់ឲ្យថារំលីចិត្តខ្លាំងនៅក្នុងខ្លួនគិតថាខ្លួនឯងមានក្បាលពោះធំធំមានខ្លាំងច្រើនអាចទទួលទាននៅកាហ្វេឃូស៊ីក៏ដូចជាកាហ្វេឃូស៊ីអីកាហ្វេឃូស៊ីចង់និយាយតទៅជាមួយឃូស៊ី Fiber ណាអាចទទួលទាននៅឃូស៊ីអើយកាហ្វេឃូស៊ី Fiber ក៏ដូចជាកាហ្វេបពុះបានអញ្ចឹងសម្រាប់បងប្អូនចាដែរចូលចិត្តញ៉ាំកាហ្វេចង់បានរសជាតិនឹងដិតតិចសេលីនសូមណែនាំនៅកាហ្វេឃូស៊ី Fiber សម្រាប់បងប្អូនអើចូលចិត្តរសជាតិស្រាលស្រាលសេលីនសូមណែនាំនៅកាហ្វេបពុះណាអូបាត់ខំបាត់ចាបងសម្រាប់អ្នកមករដូវអត់ទៀងញ៉ាំឃូស៊ីណារីបងណាញ៉ាំឃូស៊ីណារីបងញ៉ាំឃូស៊ីណារីបងសម្លាញ់ណាឃូស៊ីណារីល្អណាស់បងណាសម្រាប់បងប្អូនដែលមានបញ្ហារដូវអត់ទៀងមកប្រអប់30មកប្រអប់30បងតោះអញ្ចឹងសម្រាប់ឃូស៊ីក៏ដូចសុំតោះសម្រាប់កាហ្វេ Fiber ក៏ដូចជាកាហ្វេឃូស៊ីសួស្ដីបងនិមលសុំម្ដងទៀតបងណោះដោយសារតែ comment ច្រើនបងណាដោយសារតែ comment ច្រើនអញ្ចឹងសម្រាប់បងប្អូនចង់ស្រក់គីឡូសម្រាប់បងប្អូនចង់ស្រក់គីឡូទៅដោយសុខភាពសម្រាប់បងប្អូនចង់ស្រក់គីឡូដោយមានតំណុកចិត្តអត់ប៉ះពាល់ដល់សុខភាពញ៉ាំទៅអត់រាកទេចាញ៉ាំទៅអត់ស្ពីបន្ទប់ទឹកតាមខ្លួនទេចាផលិតផលរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិទាំងអស់ញ៉ាំទៅអត់ធ្វើឲ្យបងប្អូនពិបាកថាអូនៅពេលដែលបងប្អូនទទួលទានហើយត្រូវតែផឹកឡើងប្រយ័ត្នខ្លួនទៅណាមកណាក៏បានបន្ទប់ទឹកគឺអត់ទេចាបត់ជើងតាមធម្មតាតែធ្វើឲ្យបងស្រួលបន្ទោបងជាងមុនញ៉ាំទៅអត់មានធ្វើទុកអីទាំងអស់ញ៉ាំទៅដូចបងពិសាកាហ្វេចឹងប៉ុន្តែជាកាហ្វេសុខភាពដែលជួយធ្វើឲ្យបងរំលាយចិត្តខ្លាំងជួយឲ្យបងគេងលក់ស្រួលជួយឲ្យបេះដូងបងចាមានសុខភាពល្អជួយឲ្យក្រពះពោះវៀនប្រព័ន្ធរំលាយអាហារបងមានសុខភាពល្អជាងមុនអញ្ចឹងបងញ៉ាំឃូស៊ីក៏ដូចជាផ្សំទោសបងញ៉ាំកាហ្វេបពុះក៏ដូចជាកាហ្វេ Fiber ញ៉ាំទៅសម្រួលទៅដល់រាងកាយញ៉ាំទៅជួយឲ្យបងគេងលក់ស្រួលញ៉ាំទៅធ្វើឲ្យបងអស់ជាតិខ្លាញ់ញ៉ាំទៅធ្វើឲ្យបងមានរសជាតិឈ្ងុយឆ្ងាញ់អញ្ចឹងសម្រាប់កាហ្វេពួកខ្ញុំសម្រាប់បងបងដែលគាត់ធ្វើការអอฟហ្វីសសម្រាប់បងបងដែលទំលាប់ក្នុងការទទួលទានកាហ្វេញ៉ាំទៅល្អណាស់បងចា៎កាហ្វេមួយណាសម្រាប់គីឡូសម្រាប់ទាំងពីរបងសម្រាប់ទាំងពីរបងបងចង់សរគីឡូលឿនបងអូនសុំណែនាំបងញ៉ាំជាមួយនឹងចាទឹកម្នាស់ទឹកក្រូចបងណាញ៉ាំជាមួយនឹងទឹកម្នាស់ទឹកក្រូចសម្រាប់កាហ្វេ Fiber រសជាតិរៀងដិតបន្តិចសម្រាប់កាហ្វេបពុះរសជាតិរៀងស្រាឈ្ងុយឆ្ងាញ់សម្រាប់មនុស្សស្រីអញ្ចឹងសម្រាប់បងប្អូនដែលចូលចិត្តកាហ្វេរៀងដិតសេលីនសុំណែនាំនៅកាហ្វេ Fiber សម្រាប់បងប្អូនដែលចូលចិត្តញ៉ាំកាហ្វេស្រាស្រាឬក៏គិតថាខ្លួនឯងប្រសាកាហ្វេឲ្យចាស់អត់បានទេវិលមុខអត់កលាំងអាចទទួលទាននៅកាហ្វេបពុះបានសម្រាប់កាហ្វេទាំងពីរនេះអ្នកដែលគាត់ពីមុនញ៉ាំកាហ្វេអត់បានអ្នកដែលគាត់ពីមុនញ៉ាំកាហ្វេទៅវិលមុខហិតក្លិនកាហ្វេក៏វិលមុខដោយសេលីនពីមុនអាចសាក់ល្មងបានពួកឯងខ្ញុំពីមុនក៏ញ៉ាំកាហ្វេអត់បានដែរតែតាំងពីក្រុមហ៊ុនយកកាហ្វេបពុះក៏ដូចជាកាហ្វេ Fiber មកខ្ញុំអាចស្គាល់ជាតិកាហ្វេនឹងគេបានចាសម្រាប់អើយឃូស៊ីបៃតងមក390បងណាឃូស៊ីបៃតង390ឃូស៊ី Fiber 314ហើយអូនឃូស៊ី Fiber 314បងណាចាបើអត់មករដូវញ៉ាំឃូស៊ីណារីល្អណាបងណាអត់មករដូវញ៉ាំឃូស៊ីណារីល្អណាបងណាមកប្រអប់30បងណាមកប្រអប់30មកប្រអប់30សម្រាប់ទឹកម្នាស់បងសម្លាញ់សម្រាប់ទឹកម្នាស់មកប្រអប់28បងណាទឹកម្នាស់មកប្រអប់28ថ្ងៃនេះបងទិញឃូស៊ីមួយណាក៏បានឃូស៊ីបៃតងក៏បានឃូស៊ី Fiber ក៏បានឈប់ធំ3កំប៉ុងនឹងទទួលបានទឹកម្នាស់និងទឹកក្រូចហ្វ្រីតែម្ដងបងណាតោះសម្រាប់ឃូស៊ីកូនបៅដោះញ៉ាំល្អណាបងចាញ៉ាំទៅជួយឲ្យទឹកដោះបងសម្បូរវីតាមីនញ៉ាំទៅជួយឲ្យអូនមានសុខភាពល្អបងណាឬដងបាតឃូស៊ី Fiber ពូកែណាបងសម្លាញ់និយាយខ្លួនទៅឬដងបាតឃូស៊ី Fiber ពូកែណាបងណាឬដងបាតពូកែណាទឹកម្នាស់ចាសម្រាប់ទឹកម្នាស់មកប្រអប់28បងណាមកប្រអប់28យើងថែមសម្បូរបាត់មុនជូនបងមួយចាបងយកទឹកម្នាស់ក៏បានបងយកទឹកក្រូចក៏បានបងណាទឹកម្នាស់ក៏បានទឹកក្រូចក៏បានសម្រាប់ទឹកម្នាស់ទឹកក្រូចពួកខ្ញុំរសជាតិស្រាលអត់មានជាតិផ្អែមទេញ៉ាំទៅក៏អត់ធ្វើឲ្យបងរាកដែរផឹកឡើងក៏អត់មានបងត្រូវការគ្រត់ហោបន្ទប់ទឹកប្រឹបប្រឹបអីដែរគឺអត់ទេបាត់ជើងតាមធម្មតាបងណាអញ្ចឹងសម្រាប់ទឹកម្នាស់ទឹកក្រូចនេះសម្រាប់បងប្អូនណាតិចតិចរាកតិចតិចដៀនបងណាទទួលទាននៅទឹកម្នាស់ទឹកក្រូចក៏ដូចជាកាហ្វេតាំងពីនេះញ៉ាំទៅជួយឲ្យក្រពះពោះវៀនបងដំណើរការល្អមានសុខភាពល្អឡើងវិញបងណាអញ្ចឹងសម្រាប់បងប្អូនខ្លះដែលគាត់តិចតិចអាសារាកក៏ជាបញ្ហារាកញឹកញាប់ក៏អាចបង្កទៅជារឿងដងបាក់ក្តៀនខ្លាំងក៏អាចបង្កទៅជារឿងបាក់អូអាសរុតតិចហើយបងណាអាសរុតតិចហើយតោះសម្រាប់ខុតទឹកម្នាស់ទឹកក្រូចក្នុងមួយប្រអប់មាន30កញ្ចប់ញ៉ាំបានមួយខែបងណាញ៉ាំបានមួយខែសម្រាប់បងប្អូនដែលមានកលោធួនធួនបងអាចញ៉ាំមួយថ្ងៃ2កញ្ចប់បានបងណាញ៉ាំមួយថ្ងៃ2កញ្ចប់3កញ្ចប់4កញ្ចប់ក៏បានដែរបងអាស្រ័យទៅលើសុខភាពជាក់ស្ដែងព្រោះឯងបងប្អូនខ្លះក៏មានបញ្ហាក្រពះពោះវៀនធួនធ្ងរគឺមានន័យថាពិបាកក្នុងការបន្តបងខ្លាំងហ្មងហើយសម្រាប់បងប្អូនខ្លះទៀតគឺរាកហ្មងញ៉ាំអីក៏រាកញ៉ាំអីក៏រាកសម្រាប់បងប្អូនខ្លះទោះបីតែញ៉ាំសឡំមជូរក៏អាចបង្កទៅជារាកចឹងបានន័យថាពោះវៀនគាត់ខ្សោយខ្លាំងបងណាញ៉ាំទឹកម្នាស់ទឹកក្រូចក៏ដូចជាកាហ្វេក៏ដូចជាឃូស៊ី Fiber ជួយទៅសម្រួលទៅដល់ប្រព័ន្ធរំលាយអាហ
ថាបងឲ្យមានសុខភាពល្អឡើងវិញចាសម្រាប់នៅថៃមានបងនៅថៃមាននៅថៃមានបងណាយើងមានតំណែងនៅខាងថៃចាគូស៊ី4កំប៉ុងចាសម្រាប់គូស៊ីថ្ងៃនេះយើងមានប្រម៉ូសិនបងណាបងទិញចាប់ពី3កំប៉ុងឡើងទៅទិញគូស៊ីបៃតងនៅក្នុងតម្លៃ1កំប៉ុង30បងទិញចាប់ពី3កំប៉ុងឡើងទៅបងទិញគូស៊ី Fiber នៅក្នុងតម្លៃ1កំប៉ុង38ដុល្លារបងណាចឹងចំណេញខ្លាំងមែនតើថ្ងៃនេះមានប្រម៉ូសិនថែមសាហាវបងណាថែមទាំងមនុស្សទឹកក្រូចបងសម្លាញ់ការយូរឆ្នាំហើយសម្រាប់បងប្អូនដែលការយូរឆ្នាំហើយអត់ទាន់មានបុតអាចសាកល្បងញ៉ាំដឺគូស៊ីក៏ដូចជាគូស៊ី Fiber បានបងណាសម្រាប់បងប្អូនដែលមានរដូវអត់ទៀងចាតិចតិចមករដូវតិចតិចឬក៏ពេលខ្លះ2 3 4 5ខែទៅមករដូវម្ដងសេលីនណែនាំឲ្យបងប្អូនញ៉ាំនៅចារាជនីកមុំបងណាញ៉ាំនៅរាជនីកមុំចាំបងតាក់ទងជាមួយនឹងគូស៊ីក៏ដូចជាគូស៊ី Fiber ពេលខ្លះញ៉ាំទៅរៀងមានអាការៈធ្វើទុកទួចគឺជារឿងធម្មតាបងណាមានអាការៈធ្វើទុកតិចតួចគឺជារឿងធម្មតាពិសេសបងប្អូនដែលមានបញ្ហាស្លាក់ចាហេតុអីបាទបងប្អូនឈឺស្លាក់បងប្អូនឈឺស្លាក់ដោយសារបងប្អូនអត់មានជាតិខ្លាញ់នៅតាមកលៈអញ្ចឹងពេលដែលបងទទួលទានគូស៊ីក៏ដូចជាគូស៊ី Fiber ទៅធ្វើឲ្យខ្លាញ់ស្លាក់ផងបងចាប់ផ្ដើមរីកកើនឡើងមកវិញអញ្ចឹងវាអាចមានអាការៈធ្វើទុកតិចតួចអញ្ចឹងសម្រាប់បងប្អូនដែលធ្វើទុកសូមឆាតចូលភ័យឬក៏តំណងទៅកាន់លេខទូរស័ព្ទចាក្រុមការងារនឹងបញ្យលលម្អិតថាយើងត្រូវធ្វើម៉េចបន្តទៀតគូគឺគូតែញ៉ាំបាក់មិនអញ្ចឹងណាបងណាញ៉ាំមកចាបងចាអត់អីទេបងសម្លាញ់អត់អីទេបើសិនជាកូនបងអំបៅដោះបងញ៉ាំគូស៊ីក៏ដូចជាគូស៊ី Fiber វិញបងណាណែនាំនៅគូស៊ី Fiber វិញបងសម្លាញ់សម្រាប់ទឹកម្នាស់បងចង់ញ៉ាំពេលណាក៏បានដែរបងហើយបើស័ក្តិសមបងអាចញ៉ាំមុនពេលចូលគេងក៏បានដែរព្រឹកឡើងយើងបត់ជើងមកស្រួលហ្មងចាបត់ជើងមកស្រួលហ្មងបងណាអញ្ចឹងសម្រាប់អើយបងប្អូនដែលគិតថាខ្លួនឯងមានចាកាឡូធ្ងន់ធ្ងរក្បាលពោះធំធំឬក៏ចង់ដុតរំលាយជាតិខ្លាញ់ដែលអាក្រក់នៅក្នុងរាងកាយអញ្ចឹងសម្រាប់បងប្អូនខ្លះឃើញខ្លួនឯងស្គមក៏គិតថាខ្លួនយើងអត់មានជាតិខ្លាញ់អាក្រក់សម្រាប់ជាតិខ្លាញ់អាក្រក់ដែលយើងទទួលទានទៅវាគឺអត់ទាន់បច្ចេកញ៉េអញ្ចឹងនៅពេលដែលវាបច្ចេកញ៉េម្ដងវាអាចធ្វើឲ្យដាំដៃបងប្អូនធំក្បាលពោះធំគេអាចធ្វើឲ្យកុលផ្លូវឬក៏កពួនជើងបងប្អូនធំអញ្ចឹងបងអាចញ៉ាំនៅកាហ្វេដើម្បីជួយរំលាយជាតិខ្លាញ់ទៅតាមធម្មជាតិចាបងតឡាអាឡែកស៊ីចំមោះគូស៊ីក៏ដូចជាគូស៊ីបៃតងប្រកែណាបងគូស៊ី Fiber និងគូស៊ីបៃតងប្រកែណាបងណាញ៉ាំមួយណាក៏បានដែរគ្រាន់ថាគូស៊ី Fiber ឃើញផលលឿនជាងគូស៊ីបៃតងបងណាឃើញផលលឿនជាងបងសម្លាញ់ចាគូស៊ីបៃតងមកកំប៉ុង33 Fiber មកកំប៉ុង33បងណាខុសគ្នា10ដុល្លារតែបងយកគូស៊ីបៃតងចាប់ពី3កំប៉ុងឡើងទៅលក់ជូនបងត្រឹមតែ1កំប៉ុង30បងយកគូស៊ី Fiber ចាប់ពី3កំប៉ុងឡើងទៅលក់ជូនបងត្រឹមតែ1កំប៉ុង38ដុល្លារទេមានការថែមជូនទឹកម្នាស់ទឹកក្រូចរហូតដល់30កញ្ចប់បងណាអញ្ចឹងថ្ងៃនេះពិសេសខ្លាំងជាមួយនឹងប្រម៉ូសិនអត់ដែរមានទេអញ្ចឹងជួយសម្រួលទៅដល់សុខភាពបងប្អូនខ្លាំងមែនតើអ្នកលក់និយាយរហូតអូអរគុណបងអរគុណអូតែប៉ុណ្្នឹងអ្នកលក់លឺឈាមឯងបងសម្លាញ់អូខេតោះអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាក្នុងរាងកាយបងណាកុំអស់សង្ឃឹមសម្រាប់បងប្អូនដែលមានបញ្ហាក្នុងរាងកាយកុំតូចចិត្តតូចខ្លាំងអ្នកនេះសេលីនដែលកំពុងតឡាយជួយបងប្អូនពីមុនក៏ជាបុគ្គលក៏ជាមនុស្សម្នាក់ដែលមានសុខភាពខ្សោយដូចគ្នាដែរតិចតិចឈឺញោមនឹងឯងបងណាតិចតិចឈឺតិចតិចក្ដៀនបញ្ហាច្រើនណាស់តែឥឡូវលេងអីហើយចាគូស៊ីនេរីចាគូស៊ីនេរីមួយប្រអប់30បងណាមានពីពណ៌ឲ្យបងប្អូនជ្រើសរើសបងយកពណ៌ស្វាយដូចជាផ្អែមពណ៌បៃតងដូចជាជូអានឆ្កួយបាតកន្ទួតព្រៃអញ្ចឹងសម្រាប់បងប្អូនដែលចង់ថាផ្ដោតឃើញផលខាងលើជាសេលីនណែនាំពណ៌ស្វាយសម្រាប់បងប្អូនមានបញ្ហាស្បងសេលីនណែនាំពណ៌បៃតងបងណាអញ្ចឹងទាំងពីរពណ៌គឺល្អដូចគ្នាបងចង់ញ៉ាំលាយជាមួយគ្នាក៏បានដែរគូស៊ីបៃតងមកកំប៉ុងមាន150គ្រាប់បងណាមួយកំប៉ុងញ៉ាំបានចន្លោះពី1ខែ2ខែទៅ3ខែអាស្រ័យទៅលើសុខភាពបងប្អូនបងណាគូស៊ីបៃតងក៏ដូចជាគូស៊ី Fiber ញ៉ាំបានទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងក្មេង5ឆ្នាំក៏អាចទទួលទានបានដែរបងណាចាប់ពី3ខែឡើងទៅគឺអាចទទួលទានគូស៊ីបៃតងក៏ដូចជាគូស៊ី Fiber បានសម្រាប់ក្មេង5ឆ្នាំបងអាចឲ្យមកគ្រាប់កាត់ជា2លោកតាណាខ្ញុំធូរឲ្យរលាកជាមកអរគុណគូស៊ីអរគុណបងអរគុណបងប្រាក់បុផាអរគុណបងសំឡាញ់3កំប៉ុងម៉ាណក់ជួយប្រាក់បងប្រម៉ូសិន3ចាសម្រាប់គូស៊ីបៃតង3កំប៉ុង90បងណា3កំប៉ុង90 1 2 3បងណា3កំប៉ុង90យើងថែមជូនទឹកម្នាស់ទឹកក្រូចជូនបង30កញ្ចប់បងណាទឹកម្នាស់ទឹកក្រូច30កញ្ចប់សម្រាប់គូស៊ី Fiber 3កំប៉ុង114ថែមជូនទឹកម្នាស់ទឹកក្រូច30ថែមជូនស្បាស្បែកជូនបងមកប្រអប់ទីបងណាថែមជូនស្វាស្បែកជូនបងមកប្រអប់ឬដងក៏ពះពូវៀនញ៉ាំអីបងឬដងក៏ពះពូវៀនសេលីនណែនាំញ៉ាំនៅគូស៊ី Fiber បងណាសម្បូរទៅដល់កាក់សរសៃ Fiber ដែលជួយធ្វើឲ្យបងឃើញផលលឿនជាងគូស៊ីបៃតងអរគុណបងអរគុណមកស្តីហ្នឹងឯងបងកូនខ្ញុំច្រឡំដែរតើបងសម្លាញ់អញ្ចឹងគូស៊ីនិងគូស៊ី Fiber ថ្ងៃនេះប្រម៉ូសិនបងណាទិញនៅក្នុងកម្មវិធីប្រម៉ូសិនពិសេសអញ្ចឹងសម្រាប់បងប្អូនដែលតម្លាក់លេខជួយ share វីដេអូទុកទៅបងណាដើម្បីទៀងទាត់លេខបងណាដើម្បីទៀងទាត់លេខ
កាហ្វេមួយប្រអប់បងណាកាហ្វេតោះឥឡូវយើងចូលមកប្រមូលសិនសម្រាប់រៀងប្រមូលសិនរៀងស្អាតម្ដងបងណាចង់ស្អាតបែបធម្មជាតិចង់ស្អាតដើម្បីប៉ះពាល់ទៅដល់សុខភាពទៅថ្ងៃអនាគតចា៎បងណាញ៉ាំហើយមានតែធ្វើឲ្យបងមានសុខភាពល្អញ៉ាំហើយគេងលក់ស្រួលញ៉ាំហើយមានកម្លាំងញ៉ាំហើយខួរក្បាលគិតរហ័សជាងមុនញ៉ាំហើយភ្នែកភ្លឺថ្លាជាងមុនបងណាសម្រាប់កាហ្វេបងណាសម្រាប់គូស៊ីនារីទីទៀតបងណាទីទៀតបងប្រាប់ប្រមូលសិនជូនសម្រាប់កាហ្វេ Fiber មកប្រអប់25 245បងណាមកប្រអប់25 245បងទីង5ប្រអប់80ទីង5ប្រអប់80ថែមផលិតចិនបង1សម្រាប់បងប្អូនទីងកាហ្វេពពុះមកប្រអប់28 250 5ប្រអប់90បងណា5ប្រអប់90ថែមជាមួយនឹងផលិតចិនជូនបងប្អូនតាមជាមួយនឹងខលឡាជែនជុំបងមកប្រអប់បងណាអញ្ចឹងសម្រាប់ឈុតសម្រក់រៀងនេះបងចង់យកមួយណាក៏បានអាស្រ័យទៅលើចំណងចំណូលចិត្តបងប្អូនបងប្អូនចូលចិត្តរសជាតិរៀងដិតអាចញ៉ាំនៅកាហ្វេ Fiber បងប្អូនដែលចូលចិត្តកាហ្វេរៀងស្រាលស្រាលឈ្ងុយឆ្ងាញ់អាចញ៉ាំនៅកាហ្វេពពុះបានបងណាចាសម្រាប់អើយលទ្ធផលអាស្រ័យទៅលើសុខភាពបងណាអាស្រ័យទៅលើសុខភាពបងសម្លាញ់ខូស៊ី Fiber និយាយទៅអត់មានតមអីទេបងសម្រាប់ខូស៊ីក៏ដូចជាខូស៊ី Fiber អត់មានតមអីទេតែហេតុអីបានខាងបងចេះតែប្រាប់ថាអូបងពេលដែលបងមានបញ្ហាចេះចេះបងគួរកាត់បន្ថយអានេះកាត់បន្ថយអានោះហេតុអីដែលសារចង់ឲ្យបងឃើញផលលឿនដែលសារចង់ឲ្យបងអស់លុយតិចអញ្ចឹងដូចយើងផ្ដាសាយអញ្ចឹងបើសិនជាយើងផ្ដាសាយហើយយើងទៅញ៉ាំថ្នាំប៉ែតសួរថានៅពេលដែលយើងបន្តញ៉ាំតកបន្តញ៉ាំគ្រឿងផ្អាប់សួរថាផ្ដាសាយនឹងងាយនឹងជីអត់គឺអត់ទេអញ្ចឹងខាងក្រុមហ៊ុនបងក៏ដូចគ្នាចេះតែណែនាំឲ្យបងឲ្យបងប្អូនជួយកាត់បន្ថយអានេះជួយកាត់បន្ថយអានោះដែលសារតែឲ្យចង់ឲ្យបងប្អូនជាលឿនដែលសារចង់ឲ្យបងប្អូនអស់លុយតិចតែបើសួរថាខូស៊ីបៃតងក៏ដូចជាខូស៊ី Fiber បងត្រូវការតមអីឯងអត់មានត្រូវការតមអីបងណាញ៉ាំបានធម្មតាបងចង់ញ៉ាំជាមួយថ្នាំពេទ្យក៏ដូចជាថ្នាំខ្មែរក៏បានដែរគ្រាន់តែជួយកម្រៀតគ្នា1ម៉ោងទៅ2ម៉ោងឬក៏3ម៉ោងអញ្ចឹងក៏បានដែរបងណាចាសសម្រាប់ទឹកម្នាស់មកប្រអប់28បងណាទឹកម្នាស់មកប្រអប់28បងទិញខូស៊ី Fiber ថ្ងៃនេះយើងកាដូទឹកម្នាស់ជូនបងហ្វ្រីរហូតដល់30កញ្ចប់បងណាកាដូជូនបងហ្វ្រីរហូតដល់30កញ្ចប់បងសម្លាញ់ណាអូយខំមិនទៅដល់ណាផាត់ហើយអើយចំមិនចឹងយកខូស៊ី3កំប៉ុងចាបងសុជាសុំលេខទូរស័ព្ទមួយបងសម្លាញ់ណាសុំលេខទូរស័ព្ទមួយបងណាក្រុមការងារតំណាងទៅបងតំណាងទៅបងឥឡូវសម្លាញ់សុជាបងសម្លាញ់ចិត្តអរគុណបងបងរត់មានសុំលេខទូរស័ព្ទមួយបងសុំលេខទូរស័ព្ទមួយកូនមុំដោះញ៉ាំកាហ្វេបានធម្មតាអត់មានបញ្ហាទេបងកូនមុំដោះញ៉ាំបានធម្មតាបងណាសម្រាប់កាហ្វេពួកខ្ញុំសតាជាសំចេញពីក្រប់កាហ្វេធម្មជាតិចាសំចេញពីគ្រឿងធម្មជាតិទាំងអស់ញ៉ាំទៅអត់មានប៉ះពាល់ដល់អូនទេបងណាចាបងសម្រាប់អើយក្មេងអាយុ13ឆ្នាំសម្រាប់ក្មេងអាយុ13ឆ្នាំបងណែនាំឲ្យគាត់ប្រសានៅទឹកម្នាស់ទឹកក្រូចនេះក៏បានដែរបងជួយសម្រួលទៅដល់ចិត្តខ្លាញ់លើសចិត្តខ្លាញ់ដូចគ្នាបងណាជួយសម្រួលដូចគ្នាញ៉ាំជាមួយនឹងខូស៊ី Fiber មកតង់តិចក៏បានដែរបងសម្រាប់អាអូននៅក្មេងពេកបងអត់តន់ចង់ណែនាំឲ្យគាត់ប្រសាកាហ្វេអាចឲ្យគាត់ញ៉ាំជាមួយនឹងខូស៊ី Fiber ក៏ដូចជាទឹកម្នាស់ដើម្បីសម្រួលទៅដល់កាឡូបងអរគុណបងមានចិត្តអរគុណច្រើនបងនៅខាងប្រេសោអរគុណបងចាបងសម្រាប់អើយខូស៊ី4កំប៉ុងបងទាំងខូស៊ី3តង់ចាប់ពី3កំប៉ុងឡើងទៅលក់ជូនបងត្រឹមតែមកកំប៉ុង30ចឹង3កំប៉ុងត្រឹមតាម120សម្រាប់បងប្អូនទាំងខូស៊ី Fiber ចាចាប់ពី3កំប៉ុងឡើងទៅលក់ជូនបងត្រឹមតែមកកំប៉ុង38ឯបងដឹកយកសណ្ដែកដីសេចក្ដីបងដឹកគាត់ទៅជាសណ្ដែកដីហ្នឹងយកស្ងោរគាត់ញ៉ាំអរគុណបងសុជាតិអរគុណបងត្រឹមការងារតាក់ទងទៅបងឥឡូវបងណាទិញឲ្យបាត់អូនអូហេតុអីឯបងអរគុណច្រើនបងសម្លាញ់ទិញហើយឆ្ងល់អីសួរមកបងណាទិញហើយឆ្ងល់អីសួរមកអត់អីឯបងសម្លាញ់ណាខូស៊ីនារីញ៉ាំពេលណាខូស៊ីនារីរូបមន្តថ្មីញ៉ាំពេលព្រឹកល្អបងណាញ៉ាំពេលព្រឹកល្អញ៉ាំជាមួយនឹងខូឡាជែនចាជួយឲ្យសាច់បងស្អាតមានភាពទំនុកចិត្តលើខ្លួនឯងអញ្ចឹងសម្រាប់ខូស៊ីនារីតោះឥឡូវខ្ញុំសូមបើកមុខកញ្ចក់ខូស៊ីនារីបន្តិចអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាស្បូនសម្រាប់បងប្អូនដែលរដូវមកមិនទៀងសម្រាប់បងប្អូនដែលមានស្បែកខ្មៅស្អាតអាចសាកល្បងញ៉ាំខូស៊ីក៏ដូចអីញ៉ាំខូស៊ីញ៉ាំខូស៊ីនារី2000មួយណាក៏បានដែរបងណាស្លាញ់ខ្លួនឯងកុំភ្លេចខូស៊ីនារីស្អីយើងធ្វើការហត់ណាមើលកូនទៀតធ្វើការក៏លុយទៀតណោះអញ្ចឹងកុំភ្លេចស្លាញ់ខ្លួនឯងច្រើនទិញខូស៊ីនារីកដោសម្រាប់ខ្លួនឯងបងណាញ៉ាំខូស៊ី Fiber G អស់ 50% ហើយអរគុណបងជីអីបងអាមុំកូនមួយបងសម្លាញ់ជួយឲ្យក្បោះបាយទីមកបងណោះខូស៊ីនារីញ៉ាំមិនសម្រាប់ខូស៊ីនារីមួយថ្ងៃបងញ៉ាំមួយកញ្ចប់ឆុងជាមួយនឹងទឹកកលាកែបងណាញ៉ាំពេលព្រឹកដើម្បីទទួលបានផលលឿនសម្រាប់បងប្អូនដែលទទួលញ៉ាំពេលយប់ក៏នៅតែញ៉ាំបានធម្មតាអត់បញ្ហាបងណា
គូស៊ី fiber តសៃខ្ចីល្អណាស់បងសម្រាប់បងប្អូនដែលទើបតែឆ្លងតលេរួចបងញ៉ាំគូស៊ី fiber ក៏ដូចជាគូស៊ីបៃតងជួយឲ្យចារាងកាយបងរឹងមាំអត់ទាស់រីងរៃទេជួយទៅបំពេញក្រពឈាមក្រហមដែលបងសម្រាប់កូនហើយគឺវាបាត់ក្រពឈាមក្រហមបងច្រើនសម្រាប់ខ្ញុំក៏ដូចគ្នាបងណាខ្ញុំវះកូនទី3ខ្ញុំញ៉ាំគូស៊ីគឺជាបានរបបបានលឿនមែនតើផ្សះរបបលឿនមែនតើហើយមានកម្លាំងខ្លាំងបងណាមានកម្លាំងខ្លាំងខុសពីយើងអត់ញ៉ាំចាអញ្ចឹងសម្រាប់បងប្អូនសេលីនសុបិជ្ជៈបងណាគូស៊ីបៃតងក៏ដូចជាគូស៊ី fiber ញ៉ាំបានទាំងប្រុសទាំងស្រីញ៉ាំបានទាំងចាស់ទាំងក្មេងអញ្ចឹងបងបរោះក៏អាចញ៉ាំគូស៊ីក៏ដូចជាគូស៊ី fiber បានដែរចាបងប្អូនដែលអត់មានបញ្ហាសុខភាពក៏អាចទទួលទានបានដែរគូស៊ីក៏ដូចជាគូស៊ី fiber ត្រឹមតែជាបន្លែដែលសម្បូរទៅដោយវីតាមីនបងញ៉ាំគូស៊ីក៏ដូចជាគូស៊ី fiber ដូចបងញ៉ាំវីតាមីនប្រចាំថ្ងៃចឹងធ្វើឲ្យប្រព័ន្ធសាំបងនៅខាងក្នុងរឹងមាំគូស៊ីញ៉ាំមិនគូស៊ីបងណាជាទូទៅអាស្រ័យទៅលើសុខភាពសម្រាប់វ័យកណ្ដាលញ៉ាំផឹក3ល្ងាច3បងណាអ្នកមានផ្ទៃពោះអាចប្រើគូស៊ីបានបងណាអាចប្រើបានបងអាចទៅពិគ្រោះជាមួយដុកទ័របន្ថែមទៀតបងសម្លាញ់ណាតើការអូនតងុនក៏ញ៉ាំដែរគូស៊ីហ៎